មិនមែនមានតែបរិទ្ធទេតំពិតកម្ពូលអ្នកប្រយុទ្ធសាមរៃស្រីក៏មានប្រវត្តិខ្លាំងមិនធម្មតាខណៈមនុស្សភាគច្រើនជឿថាកម្ពូលអ្នកប្រយុទ្ធសាមរៃគឺមានតែប្រុសតាមពិតទៅអ្នកប្រយុទ្ធសាមរៃស្រីគឺកើតឡើងតាំងពីយូរហើយក៏អង្អាចនិងជំនាញខ្លាំងមិនចាញ់ប្រុសៗនោះឡើយសាមរៃស្រីដែលភាសាជប៉ុនហៅថាបុណាបុកេអ៊ីហៈគឺជាអ្នកកម្ពូលអ្នកប្រយុទ្ធឈាមត្រជាក់ ដែលត្រូវបានវឹកហាត់ក្នុងការច្បាំងការពារខ្លួននិងមានជំនាញបំផុតក្នុងការប្រើប្រាស់អាវុធនេះបើតាមការបញ្ជាក់របស់ជប៉ុនថាអាវុធដែលនិយមប្រើជាងគេប្រចាំអូណាគឺកំបិតដងវែងដែលជប៉ុនហៅថានាគីណាតៈពួកគេក៏ត្រូវបានវឹកហាត់ក្នុងការប្រើប្រាស់កំបិតខ្លីផងដែរហៅថាខៃខិនជាមួយគ្នានេះដែរក្នុងចំណោមអ្នកប្រយុទ្ធសាមរ៉ៃស្រីទាំងអស់ថូមីហ្គូសិននិង ហាងកាគូហ្គូសិនគឺទទួលបានការស្គាល់ច្រើនជាងគេថូមេហ្គូសិនដែលល្បីល្បាញចំពោះភាពស្មោះត្រង់និងក្លាហានរបស់នាងបានបង្ហាញភាពអង់អាចរបស់នាងក្នុងការប្រយុទ្ធនៅតំបន់អាវ៉ាស៊ឺក្នុងឆ្នាំ1184នាងជាមនុស្សស្រីម្នាក់សាច់សសក់វែងនិងពោពេញទៅដោយមន្តស្នេហ៍នាងត្រូវបានគេស្គាល់ថាជាអ្នកបាញ់ធ្នូដ៏ពូកែ ហើយនឹងជាអ្នកប្រយុទ្ធម្នាក់ដែលត្រៀមខ្លួនរួចជាស្រេចក្នុងការកម្ចាត់សត្រូវគ្រប់បែបយ៉ាងនាងបានបញ្ជាជិះនិងគ្រប់គ្រងសេះយ៉ាងល្អរាល់ពេលមានការប្រយុទ្ធគ្នាម្ដងៗយូស៊ីណាកាបានបញ្ជូននាងក្នុងនាមជាប្រធានក្រុមឲ្យបំពាក់ជាមួយនឹងគ្រឿងការពារខ្លួនដ៏រឹងមាំជាមួយនឹងដាវដ៏ធំហើយនាងពិតជាខ្លាំងក្លាក្នុងការប្រយុទ្ធជាងមនុស្សប្រយុទ្ធដទៃចំណែកហាងកាគូហ្គូសិន នាងធ្លាប់ដាក់បញ្ជាឲ្យអ្នកប្រយុទ្ធចំនួន3000នាក់ឲ្យចូលទៅប្រយុទ្ធជាមួយនឹងកងទ័ពចំនួន10000នាក់របស់ហូជូអ្នកប្រយុទ្ធរូបនេះត្រូវបានអសរសាស្ត្រជប៉ុនបរិញ្ញាថាក្លាហានមិនខ្លាចដូចជាមនុស្សប្រុសហើយស្រស់ស្អាតដូចផ្កាខណៈអ្នកប្រយុទ្ធសាមរ៉ៃស្រីទាំងពីររូបនេះត្រូវបានបញ្ជូនទៅប្រយុទ្ធក្នុងសមរភូមិដើម្បីជាតិ ចំពោះអ្នកប្រយុទ្ធស្រីផ្សេងទៀតត្រូវបានបញ្ជាឲ្យទៅបំពេញកាតព្វកិច្ចការពារផ្ទះរបស់ពួកគេជាជាងទៅសមរភូមិពួកគេត្រូវបានហ្វឹកហាត់យ៉ាងជំនាញក្នុងការប្រើប្រាស់អាវុធដែលអាចការពារខ្លួនពីជនដែលចង់លុកលុយចូលផ្ទះរបស់ពួកគេបារាយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះសូមអរគុណសូមគោរពលា